អាកាសធាតុក្តៅចាបន្លែផ្លែឈើទាំងនេះអាចជួយបំពេញជាតិទឹកបានយ៉ាងល្អប្រសើរសម្រាប់លោកអ្នកចាការបំពេញជាតិទឹកនៅក្នុងខ្លួនសំខាន់ណាស់ជាពិសេសនៅពេលដែលអាកាសធាតុក្តៅខ្លាំងការញ៉ាំទឹកមិនគ្រប់គ្រាន់ក៏អាចធ្វើឲ្យលោកអ្នកហត់នឿយចាឈឺក្បាលរមួលក្រពើនិងមានសម្ពាធឈាមទាបជាដើមការទទួលទានទឹកគ្រប់គ្រាន់គឺជាការសំខាន់ណាស់ក៏ប៉ុន្តែយើងក៏អាចបំពេញជាតិទឹកតាមរយៈអាហារឬក៏ផ្លែឈើបានមានផ្លែឈើមួយចំនួនដែលជួយបំពេញជាតិទឹកឲ្យរាងកាយរបស់យើងបន្ទាប់ពីការទទួលទានទឹកចាទី1គឺផ្លែឪឡឹកផ្លែឪឡឹកមានផ្ទុកនៅជាតិទឹករហូតដល់ទៅ 92% ចាផ្លែឪឡឹក154 g ស្មើនឹងទឹក118 ml និងមានជាតិសរសៃនិងសារធាតុចិញ្ចឹមផ្សេងៗទៀតដូចជាវីតាមីន A វីតាមីន C និងម៉ាញ៉េស្យូមមិនត្រឹមតែប៉ុណ្ណេះផ្លែក៏មានកាឡូរីទាបដែលអាចជួយទៅដល់ការសម្រកទម្ងន់ដោយធ្វើឲ្យឆាប់ឆ្អែតនិងកាត់បន្ថយចំណង់អាហារផងដែរទី2ផ្លែស្ត្រូប៊េរីស្ត្រូប៊េរីផ្ទុកនូវជាតិទឹក 91% ដែលអាចជួយបង្រ្កប់ជាតិទឹកដែលរាងកាយត្រូវការចាក់ជាប្រចាំបន្ថែមពីនេះទៅទៀតផ្លែនេះក៏សម្បូរទៅដោយជាតិសរសៃនិងសារធាតុប្រឆាំងអុកស៊ីតកម្មវីតាមីននិងរ៉ែផ្សេងៗផងដែរនៅក្នុងនោះក៏មាននូវវីតាមីន C, folate និង manganese ការញ៉ាំផ្លែឈើរាល់ថ្ងៃអាចការពារជំងឺបេះដូងជំងឺទឹកនោមផ្អែមនិងជំងឺចាស់វង្វេងនិងជំងឺមហារីកផងដែរ3ផ្លែប៉េះលោកអ្នកនាងបានស្គាល់ដែរទេចាផ្លែប៉េះគឺជាផ្លែប្រភេទមួយយ៉ាងដែលផ្ទុកទៅដោយជាតិទឹកដល់ទៅ 89% និងសម្បូរទៅដោយសារធាតុចិញ្ចឹមផ្សេងទៀតដូចជាវីតាមីន A វីតាមីន C វីតាមីន B និងប៉ូតាស្យូមបន្ថែមពីនេះទៅទៀតការទទួលទានផ្លែប៉េះទាំងសម្បូរអាចទទួលបាននូវសារធាតុប្រឆាំងអុកស៊ីតកម្មដូចជាអាស៊ីតគ្រូគនិកជាដើមផ្លែនេះមានកាឡូរីទាបនិងជួយឲ្យឆាប់ឆ្អែត4ផ្លែក្រូចលោកអ្នកនាងបានទទួលទានផ្លែក្រូចគឺទទួលបាននូវជាតិទឹកដល់ទៅ 88% ផ្លែក្រូចមួយផ្លែចាអាចផ្ដល់នូវជាតិទឹកដល់ទៅ 118 មីលីលីត្ររួមជាមួយនឹងជាតិសរសៃនិងសារធាតុចិញ្ចឹមផ្សេងៗទៀតវីតាមីន C និងប៉ូតាស្យូមនៅក្នុងផ្លែក្រូចអាចពង្រឹងប្រព័ន្ធភាពស៊ាំនិងសុខភាពបេះដូងរបស់លោកអ្នក5ផ្លែត្សក់ផ្លែត្សក់មានជាតិទឹកដល់ទៅ 95% និងផ្ដល់នូវសារធាតុចិញ្ចឹមដូចជាវីតាមីន K, ប៉ូតាស្យូមនិងម៉ាញ៉េស្យូមផ្លែឈើមួយប្រភេទនេះក៏មាននូវកាឡូរីដែលទាបអាចជួយរក្សាទម្ងន់បានយ៉ាងមានប្រសិទ្ធភាព6ផ្លែប៉េងប៉ោះប៉េងប៉ោះមានជាតិទឹកដល់ទៅ 94% និងផ្ដល់នូវវីតាមីននិងរ៉ែផ្សេងៗដូចជាវីតាមីន A និងវីតាមីន C ជាដើមផ្លែប៉េងប៉ោះ149 g ផ្ដល់នូវកាឡូរីដល់ទៅ32កាឡូរីក្រៅពីនេះផ្លែប៉េងប៉ោះក៏មានជាតិសរសៃនិងសារធាតុប្រឆាំងអុកស៊ីតកម្មលីកូប៉ែនដែលអាចកាត់បន្ថយហានិភ័យជំងឺបេះដូងនិងការពារជំងឺមហារីកក្រពេញប្រូស្តាតផងដែរ7ម្ទេសផ្លោកលោកអ្នកនាងដឹងទេថាម្ទេសផ្លោកមានជាតិទឹកដល់ទៅ 92% និងសម្បូរទៅដោយជាតិសរសៃវីតាមីន B វីតាមីន C ប៉ូតាស្យូមនិងសារធាតុប្រឆាំងអុកស៊ីតកម្ម carotenoid ដែលអាចកាត់បន្ថយហានិភ័យជំងឺមហារីកនិងជំងឺភ្នែកមិនត្រឹមតែប៉ុណ្ណេះយើងអាចញ៉ាំម្ទេសផ្លោកដោយមិនចាំបាច់បារម្ភថានឹងឡើងទម្ងន់នោះទេព្រោះម្ទេសផ្លោក144 g ផ្ដល់កាឡូរី46កាឡូរីប៉ុណ្ណោះ8ផ្កាខាត់ណែផ្កាខាត់ណែផ្ទុកជាតិទឹក 92%ខាត់ណែ100 g ផ្ដល់ជាតិទឹក 59 ml ជាតិសរសៃ 3 g និងកាឡូរី 25 កាឡូរីលើសពីនេះទៅទៀតផ្កាខាត់ណែក៏មានសារធាតុ
Choline ដែលជាសារធាតុចាំបាច់សម្រាប់ទ្រទ្រង់សុខភាពខួរក្បាលនិងការធ្វើ Metabolism ផងដែរ9 ស្ពៃក្ដោបស្ពៃក្ដោបមានជាតិទឹក 92% ហើយក៏សម្បូរទៅដោយជាតិសរសៃវីតាមីន C វីតាមីន K Folate និងរ៉ែផ្សេងៗដែលមានអត្ថប្រយោជន៍ទៅដល់សុខភាពសារធាតុប្រឆាំងអុកស៊ីតកម្ម Glucosinolate នៅក្នុងស្ពៃក្ដោបអាចការពារនឹងជំងឺមហារីកសួត10ផ្លែក្រូចថ្លុងផ្លែក្រូចថ្លុងគឺមានជាតិទឹក 88% ផ្លែនេះក៏សម្បូរទៅដោយជាតិសរសៃវីតាមីន A ប៉ូតាស្យូមនិង Folate ក្រៅពីនេះក៏មានវីតាមីន C ដែលជួយដល់ប្រព័ន្ធភាពស៊ាំហើយក៏ជួយដល់ការសម្រកទម្ងន់ក៏ដូចជាបញ្ចុះកូលេស្តេរ៉ុលសម្ពាធឈាមនិងកម្រិតជាតិស្ករនៅក្នុងឈាមផងដែរទី11ទឹកដូងមានជាតិទឹកដល់ទៅ 95% និងសម្បូរទៅដោយអេឡិកត្រូលីតរួមទាំងមានប៉ូតាស្យូមសូដ្យូមនិងក្លូរ៉ៃតទឹកដូងក្រៅពីជួយបំពេញជាតិទឹកនៅអាចជួយបំពេញអេឡិកត្រូលីតក្រោយពីការហាត់ប្រាណទឹកដូងមានផលល្អចំពោះសុខភាពជាងភេសជ្ជៈចំនួនកម្លាំងផ្សេងៗទៀតផងដែរ